ជូនដោយនិយមបទសុទ្ធជីវិតស្រស់ថ្លាសិជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីមោទនភាពកម្ពុជាឬ Pride of Cambodia ក្រុងបាត់ដំបងគឺជាក្រុងចំណាស់មួយរបស់ប្រទេសកម្ពុជាដែលមានមកតាំងពីសម័យបុរេប្រវត្តិរហូតដល់សម័យប្រវត្តិសាស្ត្រជាសំណេរជាប្រភពមួយនៃភស្តុតាងផ្នែកបុរាណវិទ្យាដែលត្រូវបានធ្វើការកំណាយរកឃើញនៅក្នុងសម័យបច្ចុប្បន្នហើយថ្ងៃនេះយើងនឹងធ្វើដំណើរទៅទស្សនាប្រាសាទបុរាណដ៏ល្បីមួយក្នុងខេត្តបាត់ដំបងគឺប្រាសាទឯកភ្នំរិវេនទីកន្លែងប្រាសាទឯកភ្នំនៅក្នុងសម័យបច្ចុប្បន្នគឺមានសាងវត្តមួយនៅទីនេះដោយមានព្រះវិហារជារចនាបថសម័យថ្មីតាមជំនឿនិងការនិយមព្រះវិហារបែរមុខទៅទិសខាងកើតសាងឡើងពីឥដ្ឋនិងស៊ីម៉ងត៍មានរាង4ជ្រុងទ្រវែងខឿនក្រោមមាន2ថ្នាក់ព័ទ្ធជុំវិញដោយកំពែងជើងទៀនមានខ្លោងទ្វារចេញចូលត្រង់ចន្លោះកណ្ដាលនៃកំពែងជើងទៀនទាំង4ទិសនៅក្នុងព្រះវិហារមានប្រទេសស្ថានព្រះពុទ្ធបដិមាអង្គធំហើយលើជញ្ជាំងផ្នែកខាងក្នុងមានផ្ទាំងគំនូរតាក់ទងទៅនឹងរឿងពុទ្ធប្រវត្តិនិងរឿងទស្សជាតកដែលតាក់ទងទៅនឹងការបំពេញបារមីរបស់ព្រះពោធិសត្វក្នុងព្រះជាតិចុងក្រោយគឺរឿងវេស្សន្តរជាតកអ
រិវេណទីកន្លែងនៅក្នុងវត្តក្បែរព្រះវិហារមានព្រះពុទ្ធបដិមាអង្គធំដែលនៅមិនទាន់បញ្ចប់ការសាងសង់នៅឡើយហើយនៅក្បែរព្រះពុទ្ធបដិមាអង្គនេះក៏មានរូបចម្លាក់ពុទ្ធសាវកឈរតម្រៀបគ្នាអមសងខាងផងដែរចំពោះហេតុផលក្នុងការសាងសង់មិនទាន់រួចនេះអ្នកស្រុកនៅតំបន់នោះមួយចំនួនបានបង្ហាញឲ្យដឹងថាព្រោះតែមិនមានតវិការគ្រប់គ្រាន់ដើម្បីសាងសង់បន្តឯអ្នកខ្លះទៀតថាព្រះពុទ្ធបដិមាអង្គនេះសាងសង់ឡើងមិនបានត្រឹមត្រូវតាមទ្រឹស្ដីជំនឿដែលថាពុទ្ធបដិមាមិនគួរសាងសង់ឲ្យធំនិងខ្ពស់ជាងព្រះវិហារដែលនៅជិតនោះឡើយតែបើតាមប្រពន្ធព័ត៌មានមួយទៀតបានឲ្យដឹងថាព្រោះតែការសាងសង់ពុទ្ធបដិមានេះនៅក្នុងគូទឹកនិងខ្ពស់ជាងប្រាសាទបុរាណទើបធ្វើឲ្យមានបញ្ហាចម្រូងចម្រាសមិនចុះសម្រុងគ្នារវាងគណៈកម្មការវត្តឯភ្នំជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈទើបបណ្ដាលឲ្យពុទ្ធបដិមានោះត្រូវបញ្ឈប់ការសាងសង់ដូច្នេះនៅខាងក្រៅព្រះវិហារមួយនេះហើយដែលមានប្រាសាទបុរាណកសាងមុនប្រាសាទអង្គរទៅទៀតជាពិសេសក៏ឃើញមានបារាយឬគូទឹកដ៏ធំព័ទ្ធជុំវិញប្រាសាទឯភ្នំនេះផងដែរចានៅខាងស្ដាំនៃប្រាសាទបើសិនជាយើងចូលពីខាងវត្តឯភ្នំមកគឺនៅខាងឆ្វេងដៃក៏មាននៅបារាយចាបារាយទឹកថ្លាតតែម្ដងដែរនៅទីនេះចាគឺជាបារាយសល់ពីសម័យមុននៅភ្ជាប់ជាមួយនឹងប្រាសាទឯភ្នំនេះផ្ទាល់តែម្ដងបារាយឬគូទឹកដែលជីកព័ទ្ធជុំវិញប្រាសាទបែបនេះគឺតែងតែឃើញមាននៅស្ទើរតែគ្រប់ប្រាសាទទូទៅក៏សាងឡើងតាមទំនៀមទម្លាប់និងជំនឿសាសនាដើម្បីតម្កល់ទេវរូបសម្រាប់គោរពបូជាប្រៀបដូចទៅនឹងភ្នំព្រះសុមេរុដែលស្ថិតនៅត្រង់កណ្ដាលនៃមហាសមុទ្រសេតន្តដរក្នុងជំនឿព្រហ្មញ្ញសាសនាដែរហើយនេះទៅបារាយឬគូទឹកត្រូវបានបង្កើតឲ្យមានរួមជាមួយប្រាសាទហើយថែមទាំងអាចប្រើប្រាស់ទឹកដើម្បីប្រារព្ធពិធីកម្មសាសនាផ្សេងៗព្រមទាំងធ្វើជាទឹកស័ក្តិសិទ្ធិឲ្យប្រជាជននៅសម័យនោះបានបរិភោគប្រើទៀតផងបរិយាកាសនៅជុំវិញប្រាសាទឯភ្នំអាចនិយាយបានថាមានភាពស្ងប់ស្ងាត់និងមនុស្សត្រឈឹងត្រឈៃព្រោះក្រៅពីមានដើមឈើដុះក្នុងបរិវេណដីប្រាសាទមួយភាគធំហើយនោះក៏នៅមានដើមពោធិ៍ដែលដុះដោយធម្មជាតិជុំវិញប្រាសាទដល់ទៅ18ដើមផងដែរThank you.
ីកន្លែងខេត្តបាត់ដំបងនៅក្នុងអំឡុងសម័យអង្គរមានការស្ថាបនាសាសនាស្ថានសំខាន់ៗជាច្រើនកន្លែងបច្ចុប្បន្ននេះយើងសង្កេតឃើញសំណង់ស្ថាបត្យកម្មតាមបែបព្រហ្មញ្ញសាសនានិងពុទ្ធសាសនាដែលសេសសល់រហូតមកដល់សព្វថ្ងៃច្រើនកន្លែងទូទាំងខេត្តហើយដែលសំខាន់ទាក់ទងទៅនឹងផ្នែកប្រវត្តិសាស្ត្រនោះគឺប្រាសាទឯកភ្នំនេះតែម្ដងប្រាសាទឯកភ្នំត្រូវបានកសាងឡើងនៅសតវត្សទី11ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ដើម្បីឧទ្ទិសថ្វាយចំពោះព្រះអាទិទេពព្រហ្មញ្ញសាសនាបច្ចុប្បន្នប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងឃុំពីមឯកស្រុកភ្នំឯកខេត្តបាត់ដំបងដែលមានចម្ងាយ14គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបង